បាទជម្រាបសួរបាទមកពីចៃណយឥឡូវនឹងមកជួបអ្នកអាមេរិកបាទអ្នកអាមេរិកនេះគេឆ្មើងគេអត់ទៅអើតយើងទេបាទយើងមកអើតគេបាទហើយមកបានប៉ុន្មានថ្ងៃអើយមកបានជិតមួយខែទៅជិតមួយខែទៅវិញតឡូវហ្នឹងឯងនេះនៅបាត់ដបអូចាអត់ខ្ញុំទៅចាំមើលអត់ឃើញមានមនុស្សខ្ញុំចិត្តដល់ចឹងឯងបាទចាំចិត្តតែមើលអត់ឃើញមានមនុស្សនឹងខ្ញុំចិត្តដល់អញ្ចឹងឯងហើយមកមួយខែនឹងដើរទៅណាខ្លះមានដើរទៅណាទៅទៅរូបបងប្អូនខាងប្តីនោះប្តីខ្ញុំអូចាហើយបងខ្ញុំមានណាបាទជារៀបសួរអូម៉ែអើយនេះបានយ៉ាងខ្មែងកោចំមកបងប្អូនអើយបាទនេះមើលទៅអត់ហើយអត់ទៅអើតបើធ្វើតិចគេនេះដល់នេះតែបានដៃណាបងចាចានៅនៅសុខសบายបងបាទបានមួយឆ្នាំហើយបាទបានមួយឆ្នាំហើយតាំងត្រឡប់ទៅវិញណែចាទេថ្ងៃទី9នេះទៅហើយបាទទៅ2ខែវិលមកវិញបាទចុះមានផ្ទះនៅនេះហើយយើងចឹងណាទៅស្អែកថ្ងៃនៅថា3ថ្ងៃទៀតអញ្ចឹងហ៎ថ្ងៃក្រោយ2ថ្ងៃដើរលេងទៅដល់ឯកំពង់ធំមែនណាយោណាស់ដែរកំពង់សោមែនណាណាខ្មួយក៏ដើរលេងហ្នឹងហើយហើយមើលតែទេបងមើលរត់ថ្ងៃមើលទេបងឯងរត់ថ្ងៃឃើញតាំងពីបងទីមឃើញតាំងពីនេះអានេះប្អូនខ្ញុំអូអាចាអូនៅប្អូនហ្នឹងហ៎អូរត់មិនជុំតែទេសិតអូនដើរលេងទៅមើលអត់ដឹងវាអត់ដឹងថាខ្ញុំមកផងនៅជាមែនទេអត់ដឹងផងនឹងអូនកធូយាកធូវាបងខ្ញុំអាចារ្យវាប្អូនខ្ញុំពូមិនកាត់ជាដូនមួយអត់ទេអូនជាងាយរស់សាដល់ចាស់គោលឹងនឹងរាប់អានការរាប់អានបាទហ្នឹងហើយបាទហ្នឹងហើយអូនហើយបងចែកស្អីអីយាយទីនយាយអីនោះខ្ញុំស្គាល់យូរណាស់ហើយខ្ញុំគិតភ្លេចអស់ខ្ញុំភ្លេចជួយហើយខ្ញុំតែមកបាទគាត់ខ្ញុំឃើញគាត់ជួយខ្ញុំឃើញមែនបាទល្អខ្ញុំអខ្ញុំឃើញខ្ញុំអូខ្ញុំតាអូតែទីបោចែកដោយពីគ្រូហ្នឹងហើយខ្ញុំខាត់ឡុងមិននៅដែរខ្ញុំខាត់ឡុងមិននៅដែរណាទេកំបំរងមកមកត្រៀមលក្ខណៈទៅមកមកនេះកំពុងលើកផ្ទះឲ្យបងនៅក្រោយនេះអញ្ចឹងហ៎អស់បានជា4 5ពឿនទឹមហើយមិនសិនមិញអញ្ចឹងហ៎ឥឡូវនេះដីនេះកាត់ឲ្យខ្ញុំតែខ្ញុំអស់អូអញ្ចឹងលោយយចុះអញ្ចឹងយើងបានណេបោះជុលកៃជាមួយគ្នាហ្នឹងហើយចាំមិននេះចាហ្នឹងហ៎អត់ទេមកនៅសុបាយដូចមើលដែររាល់ថ្ងៃបាទថ្ងៃងាប់ចង់តែមើលរត់ថ្ងៃខ្ញុំព្រមថតឲ្យអ្នកនោះមើលដែរមកអញ្ចឹងថតតែជាមើលកូនខ្ញុំឃើញខ្ញុំមើលកូនខ្ញុំឃើញតែកូនខ្ញុំឃើញហ្នឹងបាទអត់ទេយប់ហ្នឹងដាក់ទៅហើយបាទហ្នឹងបាទចាហើយសុខភាពល្អហើយបាទចាយើងមើលរៀងរូវបាទខ្ញុំធ្វើបងឯងកាលទៅដីពេទ្យទេបាទបងប្អូនឯងកាត់តាមដានយើងអស់ហើយប្រវត្តិរូបយើងរលាក់មកកើតទេបាទចា36 34 31ហើយចាណែណែឥឡូវនៅមិនឆ្នាំទៀតយើងក្ត្រេតអូខ្ញុំនៅ5ណា5ឆ្នាំទៀត5ឆ្នាំទៀតបាទនៅដាក់នៅគាត់ទី2ឥឡូវឥឡូវយុបានឥឡូវហ្នឹង60អូនៅ5ឆ្នាំទៀតនេះ5ឆ្នាំទៀតអូគាត់បើមិនឆ្ងាយខ្ញុំមិនសូវស្គាល់អស់ទេខ្ញុំនៅយូរដែរ30ឆ្នាំហ្នឹងចាទៅតាំងពី8 6ណាអូបានជួបខ្ញុំចេះមើលទឿនមែនណាហឹមខ្ញុំខុសចិត្តឯងខ្ញុំបើខ្ញុំអាចាខ្ញុំឃើញបើកអានេះរាល់ថ្ងៃខ្ញុំថាអីហូអាចាឯងបាននិយាយជាមួយឯណាឯណាមើលនិយាយមើលណាដីតណាគេឲ្យយើងទាំងអស់ហ្នឹងបាទទាំងអស់ហ្នឹងបងខ្ញុំអូនចាស់ខ្ញុំអស់ហើយអូអញ្ចឹងលយផ្ទះនេះដែរខ្ញុំហេអត់មានសល់ដីទីងទួខ្ញុំសង់ផ្ទះមួយដែរទេមានតែនេះអញ្ចឹងនេះបងមិនសង់ជីកក្បាលនេះហ្នឹងហើយណាធំអានេះក៏ធំចាបាទអញ្ចឹងយើងស្រួលហើយបាទបាទណែកាត់សំណាងបានបាទបងខ្ញុំតាមនេះឯងណាកាត់ចាំអូណែ80ហើយថ្ងៃណាយើងទៅថ្ងៃណាយើងទៅអូខ្ញុំឡើងទៅស្រុកថ្ងៃពុទ្ធថ្ងៃពុទ្ធណាម៉ោង2ដល់10កន្លះឥឡូវចេះច្នៃតែកន្លះម៉ោងនេះទៅតើតើតែខ្ញុំតិចចឹងតែកន្លះម៉ោងនេះឲ្យកូនវាដឹកម៉ូតូទៅមកផ្លេតខ្ញុំមើលតាថេបខ្ញុំឃើញផ្ទះអីហ្នឹងបាទទៅមើលផ្ទាល់ឥឡូវវារវល់ចេះអាចៅនៅស្វាយអូវាមានបញ្ហាចេះឥឡូវគេឲ្យណាត់ច
ជួបអាចៅវាចង់ទៅជួបគ្នានៅវាជួបនៅណាឥឡូវហ្នឹងនៅបាត់ដំបងអូឥឡូវយើងទៅបាត់ដំបងឥឡូវហ្នឹងចៅហ្នឹងហើយចៅមកឥឡូវហើយអូហ្នឹងហើយអូទេទៅបាត់ដំបងហ្នឹងវាផ្លូវហ្នឹងប្រហែលតែឈប់មុខផ្ទះទៅចូលតែ5មិនិតទេតែ5មិនិតតើព្រោះវានៅផ្លូវហ្នឹងតើចូល5មិនិតទៅប្រយនិយាយណាបាទហ្នឹងហើយបាទមើលឲ្យណាមានអីខ្លះបានអីខ្លះចេះបាទអាយ៉ាបាទទៀតធ្វើបងយូរណាស់ហើយអូបាទ3នេះយកនេះទៅនេះអញ្ចឹងឯងនេះដល់ទៅអត់អូហ្នឹងហើយបាទប្រពន្ធខ្ញុំហាលដូចគ្នាបាទនេះបងខ្ញុំបាទបងខ្ញុំអូបងបងបកកើតនេះទី2ទី2បាទជម្រាបសួរបាទអឺអេនិយាយគ្នាឡើងមកយោះឡើងឈ្មោះអីខ្ញុំឈ្មោះសាវ៉នបាទនៅទីណាចាខ្ញុំឈ្មោះសាវ៉នខ្ញុំនៅតិចសាសនៅលូសៀណាស្រីផតតិចសាសចាតិចសាសលូសៀណាស្រីផតក្លុកទូដាឡាតិចសាសចាហៅហៅផោពីផ្ទះណែបូនណៃទៅណែហ្វតវើតអូខ្ញុំមិនដឹងដែរដូចឆ្ងាយដែរពេលយោឆ្ងាយខ្ញុំដឹងមិនហ៊ានប៉ាន់បើទៅដាឡាតិចសាសវា4ម៉ោងអូអញ្ចឹងឆ្ងាយតែឯងហើយអញ្ចឹងខ្លួនឯងអ្នកធ្វើបកាកកពឹសបកាអីមើលតោះទេខ្ញុំអត់ទេខ្ញុំធ្វើរ៉េសរ៉ង់ខ្ញុំធ្វើនៅហោស៊ូអូខ្ញុំធ្វើបូតនៅបូតអូនៅកាស៊ីណូអូអូគេចាបាទនេះតែធ្វើថ្មីនេះបាទតែធ្វើថ្មីបាទហើយដល់យើងមកយើងមកសង់មុខនេះចាខ្ញុំចាំធ្វើនេះចាំហ្នឹងហើយបងប្អូនហើយគឺថាយើងមកឡូវយើងជួបគ្នាបាទជួបគ្នាឡូវចេះទៅផ្លូវនឹងចូលស្តប់បាយលឺទេតែ5មិនិតទេគេថាស្គាល់បងឯងទៅរៀនជាមួយគ្នាប្រកបខ្ញុំរៀននៅក្លារៀននេះចាខ្ញុំស្គាល់ចេះហៀងគេភូនគេអៀមអាកៅអាអីខ្ញុំស្គាល់ទាំងអស់អញ្ចឹងហ៎ចាអូខេបាទទី1អីដល់បងឯងថាឡូវនឹងម៉ាស៊ីនខ្ញុំទៅរត់ហើយអូខេម៉ាស៊ីនថ្មីបាទមីកថារៀនខ្ញុំតាអូប្រពន្ធអាអានបាទណាបាទប្រភេទនឹងមីកថាខ្ញុំរត់ទាំងថ្ងៃទៅរៀនអូខេអរគុណច្រើនឥឡូវមេឃភ្លៀងទៅសិនហើយបាទបាទជម្រាបលាជម្រាបលាទាំងអស់គ្នាបាទបាទជួបគ្នាបាទលាហើយបាទជួបគ្នាវគ្គក្រោយបាទអរគុណជម្រាបលា